ាទស្ថានភាពនេះគឺខ្ពស់មែនតែនបាទខ្ពស់មែនតែនឡើងសឡំតែម្ដងមើលទៅក្រោមឃើញតែទូចទូចគេនេះគឺជាផ្លូវទឹកហូរបាទពេលនេះខាងពួកក្រុមការងាររបស់ខ្ញុំបាទបានមកដល់កណ្ដាលព្រៃហើយគឺតំបន់វិរិយអកិសនីអត់ដឹងថាវាខេត្តកោះកុងឬក៏ខេត្តពោធិ៍សាត់ទេបាទហើយប៉ុន្តែការអភិវឌ្ឍន៍ហ្នឹងគឺស្អាតមើលគឺប្លែកភ្នែកមែនទែនតែម្ដងនៅស្ថានភាពនៅជុំវិញនេះបាទចាំមើលតិចទៀតខ្ញុំនឹងសើចមើលថាតើទីតាំងហ្នឹងនៅកន្លែងណាព្រោះមិនបានមើលដែរមិញហ្នឹងចុះមកពីលើឡានហ្នឹងក៏ឃើញស្ថានភាពស្អាតទេសភាពព្រៃភ្នំបាទនេះគឺជាវរិយអគិសនីងាកទៅក្រោមស្ទើរតែមិនចង់ឃើញមើលទេបាទពោះជ្រៅខ្ពស់ពេកផ្លូវខ្វាត់ខ្វែងឥឡូវនេះកំពុងតែវង្វេងមិនដឹងថាផ្លូវណាទៅតាមផ្លូវពោធិ៍សាត់ទេមិនដឹងថាផ្លូវណាទៅខេត្តពោធិ៍សាត់ទេផ្លូវវាច្រើនមែនតើមកដល់តែកណ្ដាលភ្នំពុះពេញទៅដល់សត្វផ្លូវ